ជម្រាបសួរបងប្អូនអ្នកកំពុងតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាបងប្អូនវីដេអូនេះចង់នាំបងប្អូនមកទស្សនាការបញ្ចប់វគ្គញ៉ាំនំរបស់អូនពងនៅក្នុងកម្រិតនៃការរៀនញ៉ាំនំនេះបងប្អូនមិនមែនលេងសើចទេនេះរយៈពេល1ឆ្នាំបានកន្លងផុតទៅហើយហើយឥឡូវនេះគឺគេចូលដល់វគ្គ ABC Countdown ABC Countdown នេះគឺមានន័យថានៅសល់ប្រហែលជាខ្ទង់តែ20ថ្ងៃទៀងទៀតទេគឺដល់ថ្ងៃបញ្ចប់គាត់បញ្ចប់ថ្នាក់ Pre-K របស់គាត់ណាហើយនេះគឺចាប់ពីថ្ងៃទី1ថ្ងៃទី6ខែ5នេះទៅគឺគេមានជាហោហែមានកម្មវិធីគេឲ្យផ្ការទៅគ្រូអីចឹងណាបងប្អូនឥឡូវហ្នឹងគឺស្អែកឡើងដល់ថ្ងៃឲ្យផ្ការគ្រូហើយម៉ាក់នេះគឺធ្វើការរហូតអត់បានទៅផ្សារទេអញ្ចឹងយប់ពេលនេះបងប្អូនយប់មែនតើប្រហែលជាខ្ទង់ម៉ោងដូចជា8 9យប់ពេលទីដឹងក៏សម្រាប់ចិត្តដកយកផ្កានឹងមកយកមកធ្វើឲ្យគ្រូពួកឲ្យស្អែកនឹងគេឲ្យផ្កាទៅគ្រូអញ្ចឹងក៏អង្គុយធ្វើផ្កានេះទៅអ្នកបងប្អូនផ្កាស្បៃនេះបងប្អូនមួយចំនួនប្រកាសជាស្គាល់ហើយពីវិធីសាស្ត្រនៃការធ្វើស្បៃនឹងចេញជាផ្កាអញ្ចឹងថាត្រូវធ្វើមិនធ្វើមិនអញ្ចឹងទៅហើយនេះគឺយើងមានលួយើងមានស្បៃហើយស្បៃនេះនៅសល់ប្រហែលជាខ្ទង់តែ3 4ពណ៌ទេបងប្អូនចៃដនអីពណ៌ស្លឹកឈើក៏នៅហើយពណ៌ក្រហមពណ៌ស្វាយហើយនិងពណ៌លឿងដល់ពេលអញ្ចឹងទៅគឺយើងនឹងមានពណ៌សម្រាប់ធ្វើបានអញ្ចឹងក៏អូខេឥឡូវយកមកមកធ្វើឲ្យតែមកតោះតោះបងប្អូនតាមដានទស្សនាទាំងអស់គ្នាថាតើចេញទៅជាផ្កាបែបណាដែរអញ្ចឹងណាពួកអីម៉ាមីនេះគឺចូលចិត្តណាបងប្អូនអើយចឹងចឹងចឹងណានេះខាងធ្វើ design នំខាងធ្វើផ្កាអីចឹងណាចំណងចំណូលចិត្តម៉ាក់នេះគឺចូលចិត្តណាខាងចឹងចឹងសិល្បៈអីចឹងណាប៉ុន្តែបើថាឲ្យច្រៀងក៏ច្រៀងមិនប្រួសប៉ុន្តែបើថាឲ្យរាំក៏រាំអត់កើតអួយបងប្អូនបងប្អូននៅបានត្រឹមតែចង់អត់សង្ឃឹមនឹងឯងហើយនិយាយពីគោបំណងការពីនៅទូចវិញខ្លួនឯងចង់ធ្វើជាគេហៅថាវិចិត្រករវិចិត្រករណាឥឡូវរកពេលមកដល់នេះខ្លាចតែជាកម្មករកដូចគ្នាណាបងប្អូនចឹងមិនថាអ្វីអ្វីវាអត់បានដូចចិត្តទេហើយរាល់ថ្ងៃនេះគឺចង់បដោះកូននឹងឲ្យបានដូចចិត្តដូចបំណងរបស់គាត់ចឹងណាសួរគាត់ពីទូចឹងគាត់ចង់ធ្វើអីប្រាប់ពីវិធីសាស្ត្រនៃការគោលដៅរបស់គាត់ឧទាហរណ៍ថាដូចយើងអត់ទៅបើកឡានម្ដងបងប្អូនបើកឡានកោជាមួយកូនម្ដងព្យាយាមប្រាប់សួរថាអាការឥឡូវយើងពងទៅណាកូនទៅផ្ទះម៉ាទៅផ្ទះកៅទៅកន្លែងធ្វើការម៉ាក់ទៅសាលាហៀនឃើញទេកូនឯងឃើញអត់យើងបើកឡានយើងមានគោដៅហើយយើងទៅដល់គោដៅយើងឈប់ហើយមែនអត់ឧទាហរណ៍ថាឥឡូវយើងទៅផ្ទះកៅទៅដល់ផ្ទះកៅយើងមានផ្លូវទៅផ្លូវមួយស្ទះយើងទៅផ្លូវមួយទៀតតន្តែគោដៅរបស់យើងនឹងផ្ទះកៅអញ្ចឹងពេលដែលយើងទៅដល់ផ្ទះកៅគឺយើងអីយើងឈប់ចុះមកឥឡូវយើងកំពុងតែបើកឡាននេះហើយយើងអត់មានកោដៅថាតើយើងទៅណាឥឡូវហ្នឹងហើយចឹងយើងអត់ឈប់ទេឃើញអត់ដល់ពេលហ្នឹងទៅព្យាយាមបញ្យលប្រាប់គាត់ចឹងទៅគាត់ក៏គាត់នៅទូចដែរអញ្ចឹងបើគាត់ចាប់បានប៉ុណ្ណាក៏ប៉ុណ្ណឹងប៉ុន្តែអ្វីដែលយើងព្យាយាមគឺព្យាយាមបញ្យលណែនាំគាត់បន្តទៅមុខទៀតចឹងណាប៉ុន្តែនិយាយពីខ្លួនឯងហួសពេលហើយបងប្អូនអើយវិចិត្រករសិល្បករអីឥឡូវតើជាកម្មករបាត់ហើយហើយបងប្អូននិយាយរួមទៅផ្កាចេញឯនេះផ្កាចេញបានមួយហើយឥឡូវនេះយើងចូលដល់ស្លឹកហើយស្លឹកយើងយកខ្មៅដៃទូចមួយយ៉ាងទៅយកមកធ្វើចឹងបងប្អូននេះនិយាយរួមទៅឧបករណ៍ទិញមកសពគ្រប់ទាំងអស់មានតាំងពីអាទូចមានតាំងពីអាធំហើយនិយាយពីម្ពងទីបវិញបងប្អូនជាលក្ខណៈឈុតហ្មងស្រាប់តែពេលចូលមកដល់អាមេរិកពឹបមានណាបងប្អូនបាត់អស់លីងនឹងទៅដល់ណាពួកអី
មកនៅប្រហែលជាខ្ទង់10ឆ្នាំជាងនេះគឺឬកន្លែងនៅនឹងប្រហែលជា4 5កន្លែងឯងបងប្អូនអើយអញ្ចឹងមិនថាជីវិតណាវាអញ្ចឹងឯងណាបងប្អូនណាអញ្ចឹងឯវ៉ាន់ទាំងអស់ហ្នឹងក៏បាត់ទៅណាអស់ទៅអញ្ចឹងប៉ុន្តែធ្វើម៉េចនេះចង់និយាយថាអ្នកឆ្លាតតែទោះបីបាត់អស់ម៉េចក៏នៅតែរកឃើញធ្វើដែរខ្មៅដៃក៏យកមកធ្វើបានហើយនិយាយពីទុលវិនៃគាត់ឯកັບអីមានមកកំភ្លេរបស់គេដល់ពេលទីផតមានណានោះយកអីកັບជ្រេះចាប់យកអីកັບកັບបាត់ដាច់យកមកកັບបញ្ញាពេករត់ឃើញហើយណាមួយក៏បាត់អស់ដែរអីវ៉ាន់ទាំងអស់ហ្នឹងយើងនៅសល់តែកណាត់ហ្នឹងហើយនឹងនៅសល់តែផ្កានិយាយរួមទៅស្បាយនឹងរត់ទិញនៅនេះរត់ទិញលេងបានហើយហើយមានតែលួសមានតែអីអញ្ចឹងណាបងប្អូនប៉ុន្តែយើងចេះតែឆ្នៃធ្វើទៅអ្វីដែលយើងចង់ធ្វើគឺយើងធ្វើតបបានហើយរបៀបធ្វើនេះគឺអត់មានរៀនពីណាទេបងប្អូនអើយយើងមើលទៅតាមគេមើលទៅតាមការពីជំនាន់ដូចជាឆ្នាំ2005 2002ហ្នឹងអូចង់និយាយថាល្បីមែនទែនផ្កាហ្នឹងនៅស្រុកខ្មែរបងប្អូនដល់ពេលចឹងទៅគេមានលក្ខណៈថាគេរៀនតាមទូទួហើយណាមួយពេលដែលរៀនកាត់ដេរហ្នឹងអ្នកគ្រូហ្នឹងក៏គាត់បរៀនឲ្យធ្វើអាហ្នឹងតិចតួចយើងក៏លួចមើលគេចឹងទៅយើងចេះតាមគេចឹងទៅដល់ពេលយើងយកមកឆ្នៃខ្លួនឯងចង់ចេញទៅជាផ្កាអីគឺយើងធ្វើបានមកចប់អីចឹងណាផ្កាអីចឹងទៅហើយរបៀបធ្វើគឺមានច្រើនប្រភេទគាត់ណាយើងកាច់តាមណាតាមណីយើងចង់ចាំមើលឥឡូវផ្កានេះយើងកាច់បានម៉ូដអញ្ចឹងបងប្អូនចាំមើលមួយទៀតពីព្រោះអីផ្កាធ្វើពីគ្រូហើយស្លឹកក៏អញ្ចឹងដែរយើងធ្វើឆ្នៃចេញចឹងទៅហើយបើសិនបើមានសបកខ្យងសបកខ្ចៅអីអញ្ចឹងចូលចិត្តណាបងប្អូនអើយស្រឡាញ់ខ្លាំងមែនតើអាចយកមកឆ្នៃថ្ងៃមុននិយាយរួមទៅទៅផ្ទះអូនថ្លៃគាត់មកមានអាសបកខ្ចងធំធំហ្នឹងគេអាំងហើយចង់យកមកធ្វើប៉ុន្តែមានណាប៉ាប៉ាគាត់ថាយកទៅធ្វើស្អីមុតដៃមុតជើងមានណាបោះចោលអស់លិញហើយបោះចោលទាំងស្ដាយខ្ចងសបកខ្ចងហ្នឹងស្អាតស្អាតមែនទែនបងប្អូនប៉ុន្តែធ្វើមិនបន្តែយើងវាអត់មានពេលវេលានៅក្នុងការធ្វើអញ្ចឹងទៅយើងខ្លាចជាកម្មកយើងរវល់តែរឿងធ្វើកម្មកហ្នឹងសិនណាណានិយាយពីរឿងចេះហើយនឹងចាំមកបងប្អូនប្រសិនបើយើងចាំមកយើងអាចភ្លេចប៉ុន្តែប្រសិនបើយើងចេះហ่าគឺយើងចេះរហូតហ្មងដូចយើងជិះកង់ជិះម៉ូតូអញ្ចឹងប្រសិនបើយើងចេះជិះកង់ចេះជិះម៉ូតូទោះបីយើងខានជិះយូរក៏យើងនៅតែចេះដែរប៉ុន្តែគេមិនដែរនិយាយថាចេះអ្នកឯងចាំជិះកង់អត់អ្នកឯងចាំជិះម៉ូតូអត់គេដែរសួរអញ្ចឹងឃើញអត់និយាយពីថាពាក្យខ្មែរមួយមួយគឺអស្ចារ្យមែនទែនហ្មងបុព្វបុរសខ្មែរអ្នកបង្កើតអក្សរសាស្ត្រខ្មែរឲ្យប្រើហ្នឹងគឺមែនចេះមែនបងប្អូនបកកែខ្លាំងថាអស្ចារ្យខ្លាំងមែនទែនហ្មងឧទាហរណ៍ថាចេះជីកង់ចេះជីម៉ូតូគេប្រើពាក្យចេះមែនប្រើពាក្យចាំជីកង់អត់ទេអត់ទេបើសិនជាយើងចាំយើងអាចភ្លេចប៉ុន្តែបើសិនជាយើងចេះគឺយើងអត់ភ្លេចទេដូចមេរៀនយើងរៀនអញ្ចឹង2 + 2 1 + 1អីហ្នឹងឃើញអត់បើសិនជាយើងចាំយើងអាចភ្លេចប៉ុន្តែបើសិនជាយើងចេះវិញគឺអត់ភ្លេចទេមេរៀនវិធីសាស្ត្របូកដកលេខស្អីស្អីហ្នឹងឃើញអត់អាហ្នឹងមកពីយើងអីយើងចេះហើយដូចជំនាញចំណេះជំនាញហ្នឹងបើសិនជាយើងចេះអូខេគឺអត់ព្រងៃភ្លេចទេចាំចេះរហូតដល់យើងចង់និយាយថាធូរដល់ទៅវិញហ្មងណាអញ្ចឹងបានគេថាអ្នកដែលចេះហើយបើសិនជាអាចផ្ទេរចំណេះវិជ្ជាខ្លួនឯងទៅដល់អ្នកដទៃបានល្អមែនតែនពីព្រោះអីពេលយើងចេះហើយយើងផ្ទេរឲ្យគេហើយមិនមែនពេលយើងផ្ទេរឲ្យអស់ចំណេះដឹងណាចំណេះយើងនៅតែមានអញ្ចឹងនៅក្នុងខ្លួនយើងនឹងតែចេះអញ្ចឹងណានៅឆ្លាក់ផ្លែឈើមួយទៀតបងប្អូនជំនាញឆ្លាក់ផ្លែឈើមួយទៀតអត់មានបានទៅរៀនគេទេប៉ុន្តែគ្រាន់ថាមើលគេមើលតិចមើលតិចមិនតិចអាចធ្វើបានចេញទៅជាឆ្លាក់ផ្លែឈើឆ្លាក់អាឡឹកឆ្លាក់អីអញ្ចឹងណាព្រោះអីជំនាន់នោះគឺ
ទៅរៀនកាត់ដេរបងប្អូនរៀនកាត់ដេរបានមួយវគ្គដែរហ្នឹងនិយាយពីថាក្មេងនេះអត់ទាស់ហ្មងកាលពីនៅក្មេងផ្លាញលុយម៉ែផ្លាញលុយម៉ែឪដល់ហើយទៅរៀនកាត់ដេរអញ្ចឹងទៅហើយចេះកាត់ម៉ូតកាត់អីអញ្ចឹងណាហើយឥឡូវនេះមកដល់នេះហើយពងញ័រនេះពងញ័រចង់បានម៉ាស៊ីនចង់បានអីទៀតតែមិនតែធ្វើអត់ទាន់បានរងថ្ងៃនេះប៉ះសិនបើថាមានម៉ាស៊ីនកាត់ដេរវិញអត់មានអស់លុយថ្លៃទិញកៅកូនទេកាត់ខោយកសរងកាត់ខោកាត់សពុតឲ្យកូនស្លៀកពេញភូមិឥឡូវហើយប៉ុន្តែដោយសារតែឥឡូវហ្នឹងធ្វើឯកាទេបងប្អូនអើយកម្មកពាក្យថាកម្មកគេហ្នឹងគឺយើងធ្វើការច្រើនយើងធ្វើការច្រើនយើងបានលុយតិចប៉ុន្តែប្រសិនបើយើងធ្វើទៅជាអាជីពអីខ្លួនឯងមួយធ្វើជាបើកអាជីវកម្មអីខ្លួនឯងមួយយើងហត់ការងារច្រើនតែយើងបានលុយច្រើនដែរតែខុសពីកម្មករកម្មករធ្វើការងារច្រើនបានលុយតិចប៉ុន្តែយើងធ្វើហេតុការទេបងប្អូនអើយដោយសារតែអីនៅស្រុកនេះចំណេះវិជ្ជារបស់យើងមានកម្រិតការចេះដឹងរបស់យើងមានកម្រិតដល់ពេលយើងទៅយើងធ្វើអីមួយដែលរៀងពិបាកបន្តិចព្យាយាមប្រាប់កូនថាយើងមិននៅស្រុកគេនេះដូចម៉ាក់អញ្ចឹងហួសពេលបើសិនមកកូនបើសិនមកកូនចេះកូនអាចធ្វើបានសពគ្រប់អញ្ចឹងណានិយាយរួមទៅនៅតែចំណេះនៅតែសំខាន់ដដែលគ្រប់ម៉ាត់គ្រប់វិនាទីទាំងអស់ប្រាប់និយាយជាមួយកូនគឺមានតែចំណេះទេដែលអាចជួយយើងបានមានតែចំណេះទេដែលជួយឲ្យយើងចាក់ចេញពីអាភាពលំបាកនឹងបានណាផ្កាយើងបានឯងបងប្អូនផ្កាទូចនេះផ្កាទូចផ្កាទូចនឹងឃើញឯងបងប្អូននេះចេញមកពីពុំតែមួយទេគ្រាន់ថាយើងធ្វើទូចអញ្ចឹងទៅកាច់ទៅចេញជារូបផ្សេងយើងធ្វើអញ្ចឹងណាហើយអារបៀបកាច់របៀបអីនឹងវានៅក្នុងខួរក្បាលយើងនឹងឯងវានៅនឹងកំណត់របស់យើងនឹងឯងយើងចង់បានម៉េចវាចេញមកអញ្ចឹងចេញមកហើយបងប្អូនចាំមើលបងប្អូននេះផ្កាទី2ចេញជារូបអីអញ្ចឹងណាមុនដំបូងហៅថាធ្វើដូចគ្នាដល់ពេលធ្វើដូចគ្នាទៅនឹកឃើញអញ្ចឹងខ្លាចអូនពងក៏ច្រឡំតាមពិតមានណាបងប្អូនអើយអូនពងគាត់ថាតែសេឈ្មោះឲ្យអូនពងដឹងបាត់ថាអសរគ្រូមី patient សេអសរអីមី elen សេអសរអីដល់ពេលអញ្ចឹងមានណាផ្កាចេញខុសគ្នាបាត់ប៉ុន្តែគ្រូធំគ្រូទូចគេគាត់ assistant មកគ្រូកូនសិស្ស20នាក់គ្រូ2នាក់អញ្ចឹងបងប្អូនដល់ពេលអញ្ចឹងទៅយើងឲ្យមួយអត់មួយមិនកើតអញ្ចឹងតរតែធ្វើ2អញ្ចឹងទៅហើយអីវ៉ាន់ទាំងអស់នេះគេមានតាមក្បួនគេហើយមានថ្ងៃដែលយើងស្លៀកពាក់ឧទាហរណ៍ដូចជាថ្ងៃណាអញ្ចឹងទៅឲ្យគាត់ពាក់មួកទៅអញ្ចឹងទៅថ្ងៃណាខ្លះអញ្ចឹងទៅឲ្យគាត់ពាក់កាអាវដែលក្រុមកីឡាបាល់ទាត់ឯណាទៀតចឹងទៅឲ្យគាត់ពាក់របៀបដូចជាកៅអៅតាមតួអង្គតុក្កតាអញ្ចឹងណាគាត់ឆ្លាញ់តួអង្គដូចមីគីម៉ៅអញ្ចឹងទៅពាក់កៅអៅមីគីម៉ៅឲ្យទៅអញ្ចឹងណាឥឡូវហ្នឹងគាត់ឆ្លងផុតអស់ច្រើនណាស់នៅសល់តែប្រហែលជាខ្ទង់ពីអតីតទៀតទេបងប្អូននេះថ្ងៃទី6ថ្ងៃទី6អញ្ចឹងថ្ងៃទី14អូអញ្ចឹងនៅសល់តែមួយអាទិត្យទៀតទេបងប្អូននេះថ្ងៃនេះគឺជាថ្ងៃដែលត្រូវយកផ្កាទៅហើយកូនពៅនឹងអៀនខ្លាំងណាស់ឲ្យកាន់ផ្កាទៅនឹងអត់ចង់កាន់ទេម៉ាក់ឯងអីអូនយកផ្កាទៅឲ្យគ្រូនោះមានន័យថាម៉េចអើយអត់យល់អូនពងដឹងគាត់គិតថាម៉េចគាត់ផ្ការួចរាល់ហើយបងប្អូននេះឥឡូវចាញ់ហើយនេះហើយកណ្ដាស់មិញហ្នឹងបងប្អូនឃើញរៀងពីមុនមកតិចអូនពងគាត់អង្គុយកាត់ហ្នឹងគាត់កាត់ចេញជារូបបេះដូងគាត់កាត់ចេញពណ៌សប៉ុន្តែដល់ពេលអត់ស្អាតគាត់ដូរទៅដាក់ពណ៌ភីងពណ៌យ៉ាឡូវិញអញ្ចឹងណាហើយបងប្អូននេះឃើញទេមិនដែរស្នាដៃរបស់ម៉ាមីនេះម៉ាក់ហ្នឹងស្អីក៏ធ្វើបានដែរនេះឃើញអត់
អូតាចិត្តចង់ធ្វើបងប្អូននៅធ្វើចេញបានទាំងអស់នេះឃើញអត់អាចកំងបានណែកំងនិយាយរឿងកំងអញ្ចឹងអឺជំនាន់ឆ្នាំ2005ការបងសីកដាលឲ្យផ្កាយើងចែកទៅភ្ញៀវបងប្អូនគឺនេះខ្ញុំអ្នកធ្វើទាំងអស់ប្រមាណ100ហ្នឹងផ្កាទូចទូចណាយើងធ្វើដាក់មានកលាស់អាវដើម្បីដាក់ជូនភ្ញៀវហើយនេះព្រលឹមឡើងអូនពងគាត់ចេញដំណើរទៅហើយហើយបៀមខេនឌីនេះគឺស្កល់ខ្វាប់ជួយឲ្យបំពង់កស្រស់ថ្លាឲ្យបំពង់កស្រឡះញ៉ាំបាយហើយឲ្យបៀមស្កល់នឹងមួយទៅឥឡូវសួរគាត់ថាយកទៅអូខេហើយនេះថ្ងៃបន្ទាប់បងប្អូនថ្ងៃបន្ទាប់គឺជាថ្ងៃដែលយើងឲ្យកាតទៅគ្រូអញ្ចឹងយើងសរសេរអរគុណអ្នកគ្រូដែលបានមើលថែអូនពងរយៈពេល1ឆ្នាំព្យាយាមបង្រៀនអូនពងយ៉ាងហត់នឿយឯងអញ្ចឹងទៅរូបមិញហ្នឹងគឺរូបប្រាសាទបន្ទាយស្រីទិញមកពីស្រុកខ្មែរហើយនេះគឺជាថ្ងៃដែលយើងខ្ចប់ជារបស់វត្ថុអនុស្សាវរីយ៍តិចតួចឲ្យគ្រូអញ្ចឹងណាហើយឥឡូវម៉ាមីចេះទៀតហើយបងប្អូនអើយកំណត់ឆ្នៃប្រឌិតមកទៀតហើយនេះអត់មានទិញស្អីទេឥឡូវយើងបត់ចេញទៅជាថងដើម្បីខ្ចប់កដោនឹងតែមកតើបងប្អូនចាំមើលទៀតណាចេញទៅជាអីទៀតហើយអូយបងប្អូនអើយនិយាយពីថានោះហាំកូនធ្វើអញ្ចឹងអញ្ចឹងតានេះចាំមើលបងប្អូនដើម្បីដាក់អានឹងយកទៅឲ្យគ្រូចុះដល់ថ្ងៃទី3ហើយថ្ងៃទី1យើងឲ្យផ្កាថ្ងៃទី2យើងឲ្យណេមឲ្យកាតទៅគ្រូមិញហ្នឹងអូនពងកាន់មិញហ្នឹងហើយថ្ងៃនេះគឺយើងឲ្យជាវត្ថុអនុស្សាវរីយ៍តិចតួចអញ្ចឹងណាហើយគេមានឲ្យជាឲ្យជានំទៀតណាបងប្អូនឲ្យនំណានំថ្ងៃណាឲ្យនំគ្រូអញ្ចឹងទៅឲ្យអូនពងគាត់កាន់យកទៅអញ្ចឹងទៅភ្លេចថតប្រាប់បងប្អូនហើយតិចទៀតគឺយើងចោះឈ្មោះថ្ងៃទី14ថ្ងៃ graduate គាត់គឺយើងចោះឈ្មោះឲ្យជាទឹកសុទ្ធឬក៏យើងសម្រាប់ថាយកទឹកសុទ្ធហើយនឹងយកឈីបអីទៅអញ្ចឹងណាយកនំកញ្ចប់ប៉ុននេះនំកញ្ចប់យកទៅដើម្បីអីជប់លៀងថ្ងៃជប់លៀងចុងក្រោយហ្នឹងគឺយើងមានកម្មវិធីញ៉ាំអីនៅសាលាអញ្ចឹងណានេះបងប្អូនចាញ់ហើយឃើញអត់ស្អីក៏ធ្វើបានណាបងប្អូនណែចាញ់ហើយឃើញអត់នេះអញ្ចឹងទៅឲ្យអូនពងគាត់កាន់យកទៅឲ្យគ្រូគាត់ម្នាក់មួយអញ្ចឹងទៅយើងដាក់នៅកដាលអញ្ចឹងទៅនឹងនិយាយរួមទៅពីអ្នកម៉ែកូននឹងដូចគ្នាណាដូចអូនកាអញ្ចឹងអូនកាគាត់ជំនាញអាខាងចឹងចឹងដែរបិទចុះបិទឡើងទៅសេចុះទៅសេឡើងហើយគាត់នឹងឲ្យកាដូ Mother Day បងប្អូន Mother Day បានអីពីកូនខ្លះនាងខ្ញុំបានច្រើនមែនតែនបានកាដូច្រើនពីអូនកាពីអូនពងអូធ្វើស្អីស្អីខ្លះទេឲ្យម៉ាក់ Mother Day ហ្នឹងប៉ុន្តែ Mother Day នេះមកធ្វើការមួយថ្ងៃវាងាយបងប្អូនអើយដល់កហើយតរតែម៉ោង5បានមកដល់ផ្ទះវិញហើយកូនកូននឹងអង្គុយចាំផ្លូវមក Mother Day អើយមកសុំទោសផងពួកឯងមកត្រូវការលុយមកត្រូវការលុយអញ្ចឹងមកទៅធ្វើការចាំពេលដែលគាត់ថ្ងៃទី22នេះគឺថ្ងៃដែលពួកគាត់ថ្ងៃធ្វើការថ្ងៃរៀនចុងក្រោយរបស់គាត់ហើយអញ្ចឹងចាំមានកម្មវិធីទៅញ៉ាំអីអញ្ចឹងទៅ graduate របស់គាត់ហើយនឹងតិចទៀត summer នឹងពួកយើងមានកម្រោងដើរលេងតណារយៈពេលខ្លីឯទៀតអញ្ចឹងណានេះគឺចូលអាទី2ឯងបងប្អូននេះធ្វើអាទី2ពួកឯងគ្រូ2នាក់ចាំមើលបងប្អូនចុងក្រោយចេញលទ្ធផលបែបណាទេណាគាត់តែកាត់ក្រដាសអញ្ចឹងចេញទៅជាស្អាតដែរតាបងប្អូនកដោអត់មាន
ចំណាយលុយអីទេគឺយើងធ្វើដោយដៃចឹងតែមកតែហើយចាំមើលអូនកាគាត់អ្នកឌីហ្សាញនៅពីលើមានគាត់ទៅសេឈ្មោះហើយនឹងគូបេះដូងគូអីចឹងណាចាំមើលមើលបងប្អូនចេញទៅជាយ៉ាងម៉េចវិញថ្ងៃនេះប្រហែលជាអូនពងគាត់គេងលក់បាត់ហើយនេះព្រោះអីធ្វើរៀងយប់យប់ជ្រៅដែរអូនពងអូនពងគាត់គេងលក់ឯនៅតែពីរនាក់អូនកាទេម៉ាក់នេះធ្វើយប់យប់ហ៎បងប្អូននេះពីព្រោះអីមកពីធ្វើការវិញយប់ហ៎គឺថារាល់ថ្ងៃហ្នឹងមកដល់ផ្ទះយប់យប់ហ៎ហើយបងប្អូនមើលដៃហ៎មើលដៃអ្នកតសៃដែតឆ្អឹងដែតច្រឡំតសៃដែតមើលដៃអ្នកឆ្អឹងដែតដៃមើលលែងយល់ដែរបងប្អូននិយាយពីថាមិនមែនឆ្អឹងដែតទេតសៃដែតតសៃដែតហើយនឹងដៃគ្មានដែលបានព្រើត្រូវឆ្នាំកចដែលបានចូលជាងអីគេទេគឺធ្វើចការក្រោយផ្ទះទៀតនោះហើយនេះបងប្អូននេះនេះគឺជាថ្ងៃ Mother Day របស់អូនពងអូនពងគាត់យកមកពីសាលាគេឲ្យធ្វើចឹងណាពី I love you នោះគាត់អ្នកតសេខ្លួនគាត់ចឹងទៅហើយមើលគេបរៀនឲ្យគាត់បិទចឹងទៅតែពេលគាត់មកដល់ផ្ទះយើងធ្វើអាបិទអញ្ញែអញ្ញៃអីអញ្ចឹងគាត់ចូលចិត្តដែរតានេះហើយសភៅនេះគឺគាត់មកពីសាលាវិញហ្នឹងគឺគាត់បានណានេះថ្ងៃនេះគឺជាថ្ងៃសុខសប្តាហ៍ចុងក្រោយណាបងប្អូនសប្តាហ៍ចិត្តចប់នៅសល់តែមួយអាទិត្យក្រោយមួយអាទិត្យទៀតទេចប់ហើយអញ្ចឹងគាត់គេសាលាគេឲ្យមកបដាសិនហើយស្មានតែគាត់ហ៊ានទៅហ៊ានហ្នឹងគឺហ៊ានតែវែកញ៉ាំនំណាបងប្អូនមិនមែនទេណាមានតាំងពីគូរូកទៅសេះអសអញ្ចឹងមិនថានេះស្មានតែគេទៅហ្នឹងគេរៀនតែវែកញ៉ាំនំទេបរៀនឲ្យញ៉ាំនំញ៉ាំបាយខ្លួនឯងអីអញ្ចឹងណាតាមពិតមានណាគេគូរូផងគេទៅសេះអសពីលេខ1ដល់លេខ20ឃើញអត់បងប្អូននេះមើលអសគេហើយកូនពៅនេះដៃឆ្វេងទេកូនពៅមើលគាត់គូហូបឲ្យស្អាតដែរតានេះមានអីមួយយ៉ាងដែរតាមើលដែរគាត់គូហើយអសហ្នឹងគឺ teacher ជាអ្នកសរសេរឲ្យទេនៅក្នុងក្លោតហ្នឹងពីព្រោះអីពេលដែលគាត់គូហូបហើយគាត់ប្រាប់គ្រូថាហ្នឹងអីគេទៅគ្រូគាត់សរសេរអសដាក់មើលដើមឈើគេតាមឈើគេឡើងចឹងមកមើលរូបគេសត្វមានអត្តន័យទាំងអស់ហ្នឹងបងប្អូនហើយគាត់តែសេះអសមើលនេះដល់វគ្គបូកលេខហើយវិធីសាក់បូកលេខគេទៅសេះចឹងហ្នឹងបងប្អូននេះ0លេខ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 0ម៉ានម៉ាននៅពីក្រោមលេខចឹងហើយហាប់លេខនឹងហាប់វាបញ្ចូលគ្នាចឹងទៅហើយមើលនេះគេពងប្រាប់ថានឹងស្តាសពកាយលើមេឃគេហ្នឹងសត្វតែមានអត្តន័យទាំងអស់នៅសក់នេះគេព្រានឲ្យក្មេងមានកាយវិការរស់រវើកគាត់ឲ្យក្មេងនៅស្ងៀមទេបងប្អូនដល់ពេលចឹងទៅគេបង្រៀនឲ្យបដោះកំណត់ឲ្យធ្វើអីមួយឲ្យមើលអានេះសោជួយសាយបងប្អូននេះនឹងរូបអីអត់រូបត្រី5ត្រីឃើញអត់នេះគេសេះអសបើសិនជាអត់សេះអសតែអត់ដឹងថានឹងអីគេទេប៉ុន្តែគ្រូគាត់សួរទៅសេះអសចាញ់ជាអីចឹងណាមើលឡៃនេះហូ family គេហ្នឹងអើអូនពងហើយរាយអណោនគេហ្នឹងក៏កាត់ចេះតែសេឈ្មោះគាត់ចឹងទៅអានេះស្អីគេខ្លះគេតែសេគ្រូអ្នកតែសេពេលដែលគាត់គូហើយចឹងទៅគ្រូគាត់ចាប់ដើមសួរថាអ្នកឯងតែសេពីអីគូហូបពីអីចឹងទៅគាត់រៀបរាប់អ្នកគ្រូគាត់តែសេអស់ហើយបងប្អូននេះមួយឆ្នាំរៀនបានប៉ុណ្ណឹងហើយសភៅនេះសភៅសាលាគេឲ្យហើយមើលហូបបន្តទៀតបងប្អូននាងខ្ញុំនិយាយរួមទៅចូលចិត្តថារសា
កិច្ចការងារអស់នឹងរបស់កូនហើយនេះសម្បីថាដោតខ្សែអំបោះចុះឡើងចុះឡើងចេះក៏គេឲ្យក្មេងធ្វើដែរនេះគេអត់ឲ្យនៅស្ងៀមនេះគ្នាទៅហៀនណាមិនមែនអត់ប្រចាំទេទៅហៀន8ម៉ោងចាប់2ម៉ោង8ដល់ម៉ោង3អញ្ចឹងទៅមិនមែនអត់ប្រចាំណាបងប្អូនឃើញអត់គេមានម៉ោងគេងគេមានម៉ោងរាំគេមានម៉ោងញ៉ាំគេមានម៉ោងរៀនហើយគូគំនូអីចឹងទៅហើយនេះគឺជាកដាស់គេរៀបរាប់ប្រាប់ហើយថាថ្ងៃគីហ្នឹងគឺគេមានកម្មវិធីគេម៉ោងម៉ានម៉ោងម៉ានចឹងណាបងប្អូននេះកដាស់នេះគឺជារៀងរាល់អាទិត្យអស់ថ្ងៃសុខគឺគ្រូព្រីនឲ្យហីគេរៀបរាប់ឲ្យយើងធ្វើអីចឹងការចឹងទៅគាត់ឲ្យយើងនឹងនាំកូនទៅផ្សារដើម្បីទៅមើលអាកន្លែងដាំដំណាំហើយនេះគឺជា picture day គេបងប្អូននេះទីពាក់អាវសពាក់កាន់មួកដូចពួកមហាវិទ្យាល័យចឹងណានេះថ្ងៃដែលយើងត្រូវទៅជប់លៀងហើយខំពាក់អាវឡើងស្អាតហើយតម្រាំតាលួងបានពាក់អាវនឹងបងប្អូនអើយខ្មាស់គេអត់ចង់ពាក់ទេហើយមានណាដល់ពេលលទ្ធផលបងប្អូនចាំទៅមើលលទ្ធផលមិនវិញទៅពីផ្ទះទៅឡើងហំពាក់អាវនេះគ្រូគាត់ចោះមកទៅគាត់មកទទួលហើយនេះគឺដល់ពេលដែលនាងខ្ញុំទៅហើយតួអង្គសំខាន់20នាក់នឹងអត់ទាន់ចោះមកទេគឺឲ្យយើងមកអង្គុយចាំសិនមកនេះគឺជាគ្រឹះបងប្អូនគេចង់និយាយថាបើសិនជាយើងសាងសង់ផ្ទះបុកគ្រឹះឲ្យមាំបានផ្ទះយើងនឹងធ្វើទៅជាប់ល្អការរៀនសូត្រក៏យ៉ាងដែរកូនក្មេងក្មេងនៅស្រុកនេះថ្នាក់ pre-K ហ្នឹងគឺថ្នាក់សំខាន់មែនតើអត់លេងសើចបានទេពីព្រោះអីនៅស្រុកនេះក្មេងគេបង្វឹកពីទូចទៅឲ្យដឹងអញ្ចឹងទៅក្មេងចូលមក7កាលាតែពេលអនុវិទ្យាល័យវិទ្យាល័យចង្ការចូលដល់ម៉ោង 8:45 មកបានចូលបានឡានបើសមកយកម៉ោង9មិនគេចូលម៉ោង4មិនគេចេញម៉ោង5អីចឹងមិនគេចេញណាហើយក្មេងចូលមុនក្រោកទៅតាំងពីយប់អញ្ចឹងទៅអញ្ចឹងបង្កេតថាបង្វឹកក្មេងមុនហ្មងណានេះគឺជាកម្មវិធីរបស់គេម៉ោង11ចាប់ដើមធ្វើអីហើយរាំច្រៀងនេះបងប្អូនសិស្សបាត់ចម្រៀងគេទាំងអស់នេះហើយកម្រិតគ្រូមតីភាកច្រើនគឺគាត់អត់មែនធំថ្នាក់ទី12ហើយមកបរៀនមតីបានទេណាភាកច្រើនសុទ្ធតែចប់មហាវិទ្យាល័យមិនអាចធ្វើគ្រូមតីបានពីព្រោះអីជំនាន់អូនកានៅពេលដែលគាត់ចូលថ្នាក់មតីថ្នាក់មុនមតីថ្នាក់មតីថ្នាក់ទី1ថ្នាក់ទី2ថ្នាក់ទី3ហ្នឹងភាកច្រើនគ្រូដែលគាត់ភាពពីបទពិសោធន៍របស់គាត់ប្រាប់ពី background របស់គាត់ភាកច្រើនសតែចាប់មហាវិទ្យាល័យផ្នែកជាគ្រូបរិញ្ញានិងគ្រូកុសលហើយនឹងចង្ការគ្រូខ្លះមានមហាវិទ្យាល័យដល់ទៅ2ហើយនឹងមានបទពិសោធន៍នៃការបរិញ្ញានិងយូរឆ្នាំមិនថាគ្រូប្រុសមិនថាគ្រូស្រីទេគឺថាតតែមហាវិទ្យាល័យអ្នកខ្លះចូលដល់អនុបណ្ឌិតទៀតបានធ្វើគ្រូមតីកើតអញ្ចឹងណាហើយគ្រូភាកច្រើនគឺគាត់មានស្តង់ដាទៅតាមសាលានីមួយនីមួយគាត់មិនមែនចេះតែបរៀនទេដូចនាងខ្ញុំកូននេះ2កូន2គឺខុសគ្នាទាំង2ហើយអូនកាគាត់បញ្ចប់ pre-K នៅថានស៊ីហើយអូនពងគាត់ចាប់ pre-K នេះនៅចរចាដល់ពេលចឹងទៅគឺលក្ខណៈខុសគ្នាឃើញអត់នេះគេរៀបចំខុសគ្នាការរៀបចំតាមសាលាមួយមួយគឺលក្ខណៈផ្សេងខុសគ្នាហើយប៉ុន្តែបើនិយាយអំពីគោលការណ៍បរិញ្ញាបត្របសាលាគឺភាកច្រើនរបស់គោលការណ៍រដ្ឋតែមួយទេគាត់ធ្វើអ្វីទៅតាមកម្រិតនៃរដ្ឋគេដាក់ឲ្យគាត់ធ្វើគេមានម៉ោងគេឧទាហរណ៍ថាដូចជាម៉ោង music អីចឹងទៅគេនាំក្មេងទៅ music ចឹងទៅគេធ្វើទៅតាមគោលការណ៍របស់គេពីព្រោះអីនាងខ្ញុំធ្លាប់
បង្រៀននៅស្រុកខ្មែរក៏ធ្វើដូចគ្នាចឹងដែរធ្លាប់ធ្វើគ្រូមតីនៅសាលាឯកជនមួយគឺគេមានកិច្ចតែងការកិច្ចតែងការគេនឹងគេកំណត់ច្បាស់មែនតែនចូលមកធ្វើអីចាប់ពីធ្វើអីធ្វើអីធ្វើអីបន្តបន្តមករហូតរហូតរហូតដល់ត្រឡប់ក្មេងដល់ម៉ោងត្រឡប់ទៅផ្ទះវិញសំបីតាមម៉ោងដែលយើងគេថាកិច្ចតែងការហ្នឹងគឺយើងធ្វើមកចប់តាំងពីចូលមកភ្លាមយើងនិយាយ hello ជាមួយសិស្សចាប់ពី hello ហើយយើងត្រូវធ្វើអីរៀបចំឯកសារបិទនៅលើអារូបភាពនឹងបិទនៅលើក្តារខៀនគេមានកិច្ចតែងការគេហ្នឹងគឺធ្វើទៅតាមគោលការណ៍របស់សាលាគោលការណ៍របស់រដ្ឋទាំងអស់គាត់អាចធ្វើទៅតាមខ្លួនគាត់បាននេះហើយដូចក្មេងៗអញ្ចឹងនេះយើងឆ្ងល់អត់ថាកូនយើងតែ2នាក់សោះហើយយើងគ្រប់គ្រងអត់កើតផងនេះហើយនិយាយពីក្មេងនេះ20នាក់នេះហើយគាត់តែ2នាក់ឯងឃើញអត់នេះល្វិចល្វាមវិចល្វាមពេញហ្នឹងឯងគេមានស្តង់ដាររបស់គាត់ហើយគាត់ក៏មានបច្ចេកទេសនៅក្នុងការមើលក្មេងដែរបើមិនចឹងទេនេះស្មានតែនៅរួមជ្រៀងចឹងបានរត់អាញ៉ៃអាញ៉ៃពេញភូមិឡើងកូនយើងតែ2នាក់សង្ខគ្រាន់តែប្រឡែងដើរមកហ្នឹងនិយាយមិនស្ដាប់ផងហើយចុះពួកគាត់ឃើញអត់នេះមើលក្មេងមើល20នាក់ឯងឈររួមឈរជ្រៀងទៅតាមគាត់ដែរហើយចាំមើលតិចតិចគេឡើងទទួលយកសញ្ញាបត្រគេឥឡូវដល់ម៉ោងគេចាប់ច្រៀងគេអង្គុយអង្គុយចឹងនេះអង្គុយស្ងៀមឃើញអត់ហើយសោះសាយើងទៅធ្វើមើលធ្វើបាននេះរត់ពេញភូមិហ្នឹងនេះកូនក្មេងរត់ពេញភូមិហ្នឹងឯងកូនយើងតែ2សានដូចនាងខ្ញុំចឹងតាអូនកាមួយអូនពងមួយនិយាយមិនស្ដាប់ផងយើងជាម៉ែគេចិញ្ចឹមតាំងពីទូចនិយាយអត់ស្ដាប់ផងចុះតម្រាំតែគាត់សំដសារពួកគាត់មែនតែនហ្មងហែញឹកអញាវញឹកអញាវអញ្ចឹងបងប្អូនឃើញអត់ឃើញអត់នេះតាំងគួយវិញឃើញអត់សត្វតាមានគាត់មានគេធ្វើគេមានគេហៅថាបច្ចេកទេសគ្រូគាត់មានបច្ចេកទេសនៅក្នុងការបង្រៀនសិស្សឲ្យធ្វើមិនអីបើអញ្ចឹងគាត់គ្រប់គ្រងការទេ22អ្នក20អ្នកហ្នឹងហើយស្គ្រូអាស៊ីស្តិនគាត់មួយនោះឃើញអត់ចឹងមិនថាហើយក្មេងៗទាំងអស់ហ្នឹងដូចអូនពងចឹងប៉ះសិនបើគាត់អត់បានចូលរៀន pre-K ហ្នឹងទេគឺគាត់ចូលដូចថ្ងៃមុនខ្ញុំចេញវីដេអូមួយតាក់ទងទៅនឹងគាត់ចូលដល់កម្រិត K កម្រិតមតីបងប្អូនពេលដែលយកគាត់ទៅចោះឈ្មោះឲ្យគ្រូមកដឹកដៃគាត់យកទៅធ្វើតេស្តហ៎បងប្អូនឃើញអត់គាត់ដើរចូលទៅអញ្ចឹងណាគាត់ដឹងហ្មងថាគេយកគាត់ទៅធ្វើអីហើយគេនិយាយអីអាហ្នឹងគេព្រៀនគាត់ណាគេបង្វឹកគាត់ពីក្មេងទៅហើយអញ្ចឹងពីទូទៅអញ្ចឹងហើយណាមួយគាត់ទៅហ្នឹងក៏គាត់ដឹងដែរថាត្រូវតែរៀនត្រូវតែគេងត្រូវតែសប្បាយឃើញអត់គឺគាត់ដឹងចឹងឃើញនេះហើយនិយាយពីកូនពៅរបស់នាងខ្ញុំវិញទៅដំបូងថាអត់ហ៊ានកំរើកខ្លួនទេអៀនអៀនអៀនហើយនិយាយពីអាវធំបងប្អូនដោះទៅពីយួរចាំមើលចុងក្រោយបងប្អូននាងខ្ញុំសើចហួសចិត្តកូនដែរអើយអូនពងហើយមិនបានកូនអត់ពាក់អាវចុះទៅហើយមើលដំបូងតនុយអស់លីងគឺដឹកគាត់យកទៅដាក់តាំងពីម៉ោង8ប្រកលហូតដល់ម៉ោង11នេះរបូតតនុយអស់លេងហើយអាវហ្នឹងគាត់ដោះទៅពយួរនៅនឹង locker របស់គាត់ដល់ពេលអញ្ចឹងចុះមកមានណាមកអញ្ចឹងមកនេះនេះដល់វគ្គគេរួមច្រៀងហើយគេមានកម្មវិធីគេហ្នឹងគេមាន revert គេបងប្អូនមានការលើកទឹកចិត្តដូចជាក្មេងខ្លះចឹងទៅគាត់ពូកែជួយមិត្តភ័ក្តិក្មេងខ្លះគាត់ពូកែខាង clean up ឧទាហរណ៍ថយអីអញ្ញេញ៉ៃចឹងទៅគាត់នៅរឹសដាក់ហើយបងប្អូនចាំមើលអ៊ុនពុងគាត់បានអីគេគាត់បានពានរង្វាន់ខាងអីចាំមើលបងប្អូនហើយក៏មានក្មេងខ្លះទៀតគាត់ពូកែខាងសង្កេតគ្រូនិយាយនាំគ្នាសើចគិលពេញនឹងហ្មងគាត់ប្រកែសង្កេតណាគ្រាន់តែអឺតមើលមេឃមើលអីចឹងទៅគាត់ថាជ្រូថ្ងៃហ្នឹងភ្លៀងហើយភ្លៀងរបស់គាត់មែនក
có ban pin rung vòn nâng đài chẳng tờ miền pin rung vòn khang an à sao lử lư pin rung vòn khang chui mật phe pin rung vòn say khla thì bọn phụ nữ chờn mặc kệ đại ta nè bọn phụng có ban mũi đài bọn thằng cùi chạm mờ cồn ban ấy kế cọt ban đại ta chạm mờ thằng ở khnì bọn phụ ta cọt ban ấy kế We blend alphabet sounds to make simple words and simple sentences. Now some of us, most of us are reading, but some are reading fluently. And this set of awards is called the Reading Rockstar Award. And then the first one goes to Miss Ava Apple. Bạn tỏa bì chạy rụi rõ mà cứ chướng đào vẹ rõm chí riêng tìa đây nè bọn bọn. Chẳng màn tha chìa cụ bằng riêng nè bọn bọn bà tha trời rõm rõm bà tha trời srai srai chẳng nè bọn bọn nè khởi nhé. Mai ơ cho chung vinh năng bằng tay quát khởi nhé. Cái vi ca chẳng tơ chì mùi sơ chẳng tơ nè bọn bọn. Bọn bọn miên chẳng ngọt ở tha hát ấy bàn chì nên khởi nhóm áo chìa chùn cả đồ. Quạt chìa cạt đôi chìa rụt và xa thay nâng đôi chìa đầm nàng đôi rụt cô vọt rụt ai dương chẳng bằng phôn. Nên khi nhầm chẳng bằng hai nhầm bì bà tế chìa dương. Bì bù ai chè khoan ta chôl mà đo làm rạch phá liếm. Miền à kèng á chìa xuân nên khi nhầm thà nè ai mò bì nà. Đó bây giờ tới nên khi nhầm chạy thà khi nhầm mò bì bà tế càng bà chìa. Để bây hãy kê xa bà tế càm chìa nâu ná. Ôi, chẳng tuân cho cung bằng phá ô nơi khoan à kê xua tha. Bà tế càm chìa nâu ná. Chẳng tuân cho cung kê át xua bà tế càm chìa. Để bây hãy xua tha. Nè át xua là Thái ớt. Kê thà xua là. Nè át xua Việt Nam ớt. Xua là. Nâng ấy. Nhóm nơi cho lọ Thái hay nâng Việt Nam nâng. Cho nè át xua bà sàn cô vọt ớt. Kê đi hiến. Đi hiến bảo phá nê chẳng ấy ná. Để bây hãy khoan là hẹp gọt thà bà sàn cô vọt nâng nơi lưng tật đầy bà khmai hay khmai dương nâng miên bà sàn bò ràn trả ơn khlang mềm tên. Hay nên khi nhóm châu riêng nâu xa là ôn cá còn chẳng đài. Nên khi nhóm đó thật nạ bạp kê thà dương mò bì bà tế khmai chẳng kì skoal nè khla skoal nè khla ọt skoal chẳng tờ. Hay có đó thật nạ bà chẳng slai á bông bông. Crew đã bị quạt chạp rầm, quạt chạp rầm lơ rương bá sát rương ấy chẳng tới. Quạt thà quạt lọp tới bát tê thay, bát tê quạt ở đài bàn châu bát tê khmai dương ấy đã bị phẹp quạt chẳng tới. Ai quạt bạc châu log in châu Google mơ rương mơ bá sát mơ ấy chẳng tới. Đó thà cái bát chăng slide á, chùm mùi nâng côn sơ thằng ở khả nâng quý mơ slide dương á. Hay phụ quát cho chất đập phía xa khmai chẳng hay ai nên nhóm nâng dây phía xa khmai phẹp chẳng hạn á. Hay có chun chìa bập hết đôi chìa cường chầm lạ đôi chơ rụp áp xa ra anh chẳng tức phụ quát cho chất á. Đập bên chẳng nên nhóm ní cứ tay tay dọc màu ai bê tư xa rộng lên xa rộng khmai chẳng dừng dô màu miên bạch tàu sao. Bạch tàu sao rụp áp xa ra hay nâng rụp xa xa tối tối thà dừng bật nơi lơ lên trang rồi còn nơi lơ tụ tập cọ anh chẳng á bông phồn đập bên chẳng dương vô mà chẳng kia xe sọ đạn thạch hẻm bộ đi nhưng tới rụp sạt dương nắng bộ quạt cho chặt à hay chẳng nên nhắm cho chặt ao cù nắng cứ chỉ lẹ khả năng chẳng chẳng tụ tụ chẳng tới hay chẳng và hàn kia phong bề để dương ao kia nắng đã sọ hẻm bộ đi lơ nắng nó ao kia score là bỏ thà nóng bờ tây khmer nè bờ tây campuchia dương nghe ôi bông phồn này cứ hay ôn ca này còn chẳng này quạt chè co kho chẳng tới pe quạt tới đo sờ là chẳng tới quạt đo thân nặng pe này khi em tới chụp crew quạt xe
គាត់ទៅសេះអសរនឹងមកនៅលើក្តារហើយក៏សួរថាចេះតើនេះគឺជាអសររបស់នេះឯងមែនទៅពេលថាចានឹងឯងគឺជាអសររបស់ប្រទេសខ្មែរគាត់ថារដ្ឋាភិបាលបង្ហាញគាត់ក៏ខកក៏ខងងោបងប្អូនអូថាមានអារម្មណ៍ថាមានមោទនភាពមែនតើដែលពួកគាត់ចាប់អារម្មណ៍លើអសរខ្មែរភាសាខ្មែរអញ្ចឹងណាហើយដល់ពេលអញ្ចឹងចូលចិត្តបង្ហាញហើយអូនកានេះគឺគាត់ថ្នាក់ទី5ហើយឥឡូវហ្នឹងគាត់ចប់ថ្នាក់ទី5គាត់ចូលថ្នាក់ទី6តាំងពីគាត់ថ្នាក់មត្តេយ្យមកគឺនាងខ្ញុំតែងតែឲ្យគ្រូលក្ខណៈដូចជាបន្ទោសសោអីអញ្ចឹងបង្ហាញពីវប្បធម៌ខ្មែរអញ្ចឹងណាហើយមកដល់ចំណុចនេះគឺគេរួមច្រៀងចប់ហើយឥឡូវហ្នឹងគាត់បានឲ្យនាង revert គេនេះបានណា reading rockstar ហើយទីទៀតហ្នឹងគេដើរទៅយកប្រអប់របស់គេឲ្យបងប្អូននេះប្រអប់កញ្ចប់នេះគឺ20អ្នក22អ្នកហ្នឹងគឺគាត់មានម្នាក់មួយហើយគ្រូគាត់មានសេះអសរដាក់លើនឹងឈ្មោះរបស់គាត់ចាំមើលទីទៀតគាត់ដើរទៅយកទៅគាត់បានហើយហើយថាតើក្នុងនឹងមាននីតិខ្លះគឺសម្រាប់ឯកសាររបស់គាត់ហ្នឹងមួយឆ្នាំពេញអញ្ចឹងណា Thank you នេះមិត្តភក្តិគាត់គេឲ្យផ្កា congratulations អញ្ចឹងទៅនេះកន្លែងគេចាំមើលតិចទៀតមកថតរូបម្នាក់បានមួយឥឡូវយើងដើរទៅញ៉ាំអីអូអត់តនេះយើងដើរមកមើល star របស់គាត់សិនគ្រូគាត់មកប្រាប់ថាឲ្យទៅយក star Ryan star នៅលើជញ្ជាំងហើយក៏ត្រឡប់មកមើលនេះបងប្អូននេះ Ryan noun គឺនេះគេបានស្តាបិទជាប់ហ่ะគេជួយឆ្លងផុតវគ្គញ៉ាំនំហើយយេហើយម៉ាក់នឹងក៏សួរយើងអាចយកនំផុតនឹងបានអត់យកថតនឹងបានអត់ហ៎លឺឯងបងប្អូនគាត់ឆ្លើយហ่ะគាត់ឆ្លើយខ្មែរហងអង់គ្លេសផងហើយនេះគឺជាម្ហូបញ៉ាំរបស់គេមានអីទេបងប្អូនអើយម្ហូបអាកាំងមានអាភីសាសៀងអីអញ្ចឹងទៅស្ដាយចេះបងប្អូនស្ដាយគេស្ងោដាក់ធ្វើដូចសៀងអញ្ចឹងឯងឡើងមកចានធំមកនោះឲ្យដួសញ៉ាំអញ្ចឹងមានណាម៉ាមីហើយនឹងកូននេះគ្មានតែដួសស្អីទេប្រូតេអ៊ីនស្អីទេសៀងប្រូតេអ៊ីននឹងគេញ៉ាំអញ្ចឹងនេះគាត់ថតរូបចាំមើលតិចទៀតបានក៏ប្លែកមែនតើបងប្អូនអើយហួសចិត្តកូនបើចាំមើលតិចទៀតក៏ប្លែកមែនតើហ្មងមើលនេះនេះកន្លែងនេះបានក៏ប្លែកនេះប្លែកស្ងួតមកបងប្អូននេះគាត់ដើរទៅបន្ទប់គាត់ណាគាត់ដើរទៅយកអាសាញអាវហើយមើលគាត់ពាក់អាវធំមកវិញអូយលោកព្រះហើយទៅមិញនឹងអត់ពាក់ទេតោះចុះមកវិញមិនពាក់អាវធំហើយនេះគឺជាមិញនឹងនៅក្នុងថងគាត់មិញបងប្អូននេះនៅក្នុងថងមិញហ្នឹងគឺមានរូបថតគាត់ថតតាំងពីគាត់ហើយនេះគឺជារូបថតជុំគ្រួសារដែលគាត់ទៅដឹងចាក់បងប្អូនចាំហ៎ថ្ងៃចូលធ្វើចូលរៀនដំបូងបងប្អូនអើយ2ថ្ងៃ3ថ្ងៃដំបូងអូនពងយំសាហាវមែនតើហើយថ្ងៃទី3ហ្នឹងក៏កាន់រូបថតហ្នឹងទៅដើម្បីបិទលើជញ្ជាំងដើម្បីកុំឲ្យគាត់យំពីព្រោះអីគ្រូប្រាប់ថាប៉ះសិនបើគាត់យំគាត់កលេចទៅលើអញ្ចឹងហ្នឹងទៅគាត់ឃើញប៉ាម៉ាក់បងប្អូនគាត់នៅនឹងដែរអញ្ចឹងណាហើយស្អីខ្លះទេបងប្អូនអើយនៅក្នុងនេះគេហ្នឹងនៅក្នុងថងគេហ្នឹងមានសភៅអញ្ចឹងទៅសភៅនេះសម្រាប់ឲ្យគាត់ត្រៀមលេងសម្រាប់គាត់ចូលថ្នាក់មត្តេយ្យគាត់ហ៎ហើយរូបថតនេះសុទ្ធតែ print អញ្ចឹងឲ្យមកហ្មងបងប្អូន print ឲ្យគេអត់រឹងឲ្យយើងអញ្ចឹងណាយកមកទុកអញ្ចឹងទៅនេះនេះគឺជាសកម្មភាពគាត់រៀនណាគាត់ទៅរៀនគាត់ទៅធ្វើមានសាយអិនមានអីអញ្ចឹងទៅដល់ពេលអាប៊ុនផាំគីនគេហ្នឹងគឺគេឲ្យឆ្កឹះក្មេងៗឆ្កឹះក្របហ្នឹងអញ្ចឹងទៅហើយខាងក្នុងនេះមានស្អីខ្លះទេបងប្អូនមានក្រេយ៉នមកប្រអប់មានខ្មៅដៃមានស្អីខ្លះហ្នឹងដីអត់មកកប៉ុងអូនពងឆ្លងចាប់វគ្គនឹងហើយហើយក៏ចូលរៀនថ្នាក់បឋមហើយចាប់ពីខែ8ទៅគឺគាត់ចូលរៀនថ្នាក់បឋមហើយហើយអូនកាក៏គាត់ចាប់វគ្គចាប់ថ្នាក់បឋមដែរអញ្ចឹងចាប់ពីខែ8ទៅគឺគាត់នឹងចូលថ្នាក់អនុវិទ្យាល័យ
ហើយនៅមានវីដេអូក្រោយទៀតតាក់ទងទៅនឹងការបញ្ចប់វគ្គបឋមរបស់អូនកាអូនកាគាត់ឆ្លងផុតហើយឥឡូវហ្នឹងគាត់ចាប់ថ្នាក់ទី5ហើយមានទីទៀតហ្នឹងគាត់នឹងទៅកម្មវិធីគេ graduate នៅ church គេធ្វើកម្មវិធីដើរទាំងហែជាលក្ខណៈនៅសាលាគេបងប្អូនដើរក្មេងថ្នាក់ទី5ហ្នឹងដើរទាំងហែដើម្បីឲ្យក្មេងៗថ្នាក់ទី4ទី3អីមើលអញ្ចឹងណាតែ complex តាមដានទស្សនាផងបងប្អូននឹងខ្ញុំនឹងចេញវីដេអូអូនការបញ្ចប់វគ្គអូនការថ្នាក់បឋមថាតើមានសកម្មភាពអីខ្លះ